សួស្តីអ្នកគ្នាអញ្ចឹងដូចអ្នកគ្នាដឹងហើយខ្ញុំមកដល់ផ្ទះវិញហើយហើយសម្រាប់ផ្ទះខ្ញុំនៅប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យអ្នកគ្នាហើយសម្រាប់ខែនេះជាខែថ្មីក៏ដូចជាឆ្នាំថ្មីអញ្ចឹងហើយខ្ញុំមាន promotion ជូនអ្នកគ្នាហើយសម្រាប់ដងនេះតម្លៃ20ដុល្លារអញ្ចឹងខ្ញុំ promotion ជូនអ្នកគ្នាសល់ត្រឹមតែ18ដុល្លារទេ ជាប្រភេទដងសាច់កាបោនពីគល់ដល់ចុងអ្នកគ្នាជាប្រភេទសាច់កាបោនខ្វែងណាដូចអ្នកគ្នាឃើញហើយនេះ សាច់កាបោនខ្វែងកាន់ពីគល់រហូតដល់ចុងតែម្ដងអ្នកគ្នាហើយសម្រាប់ប្រភេទដងជាប្រភេទខ្នាត M អ្នកគ្នា LB 10 25 LB អ្នកគ្នាហើយសម្រាប់ក្រាមលេង5ទៅ35ក្រាមអញ្ចឹងអ្នកគ្នាអាចលេងនុយស្រស់នុយជ័របានមួយអែមអ្នកគ្នាហើយសម្រាប់តម្លៃដងដូចខ្ញុំបញ្ជាក់អញ្ចឹងតម្លៃ20ដុល្លារអញ្ចឹងយើងចោះជូនអ្នកគ្នាសល់ត្រឹមតែ18ដុល្លារទេ promotion ជូនអ្នកគ្នា2ដុល្លារ ហើយជាក់ស្ដែងដងនេះគឺអត់ចំណេញច្រើនទេអ្នកគ្នាចឹងហើយបានចោះជូនអ្នកគ្នាត្រឹមតែ2ដុល្លារហើយអ្នកគ្នាអាចមកមើលដល់ទីតាំងបានបើសិនជាអ្នកគ្នានៅក្រុងប៉ោយប៉ែតហើយសម្រាប់បងបងនៅតាមខេត្តក៏អាចកម្មង់បានដែរហើយសម្រាប់ដងយើងនៅគួរសមអ្នកគ្នាដងសាច់កបោនបកគលដល់ចុងនេះនៅប្រហែលជិត10ដើមជាងដែរហើយនៅមានដងតម្លៃ9ដុល្លារ8ដុល្លារនៅខាងកែងខាងចុងនេះទៀតចឹងដូចអ្នកគ្នាឃើញចឹងអីវ៉ាន់យើងហើយនៅក្នុងកេះបានប្រហែលជា75ដើមទៀតអ្នកគ្នា ចឹងបើសិនជាអ្នកគ្នាមានចំណាប់អារម្មណ៍ចង់ទិញដងក៏ដូចជាដុំខ្ញុំមានខ្លះខ្លះនៅក្នុង stock ដោយសារតែយើងអត់ទាន់ចូលមកថែមហើយអ្នកគ្នាមើល detail ដងមួយមួយទៅអត់បញ្ហាទេហើយសម្រាប់ដងនេះហើយខ្ញុំធ្លាប់លេង version 1អ្នកគ្នាធ្លាប់វាត់ចូល1គីឡូដែរអត់មានបញ្ហាទេតែ version 2នេះជាក់ស្ដែងខ្ញុំអត់ទាន់បានសាកលេងទេក៏ប៉ុន្តែប្អូនចដូនមួយខ្ញុំក៏យកទៅសាកលេងហើយគាត់ថាអត់មានបញ្ហាទេសម្រាប់ការលេងគាត់លេងបានមកគួរសមដែរ វាអត់មានជាបញ្ហាទេគ្រាន់ថាវត្តអត់ទាន់បានចូលខ្នាតគីឡូធំធំអញ្ចឹងណាអញ្ចឹងអត់ហ៊ាននិយាយប្រាប់អ្នកគ្នាថាអាចលេងបានត្រឹមខ្នាតប៉ុណ្ណាទេក៏ប៉ុន្តែចាំមើលតាមជាក់ស្ដែងអញ្ចឹងបើសិនជាខ្ញុំបានថ្ងៃណាតនេទៅលេងត្រីធំធំខ្ញុំយកដងនាសាកលេងដែរតែជាក់ស្ដែងខ្ញុំធ្លាប់លេង version 1វាល្អអ្នកគ្នាបាទខ្ញុំកំង version 2មកអញ្ចឹងណាហើយ version 2នេះហាងមួយចំនួនអត់ទាន់មានលក់ទេអ្នកគ្នាអាចនឹងអត់ទាន់មានលក់ទេដោយសារវាតបតែចេញណាដូចអ្នកគ្នាឃើញហើយស្អាតអ្នកគ្នា បើអ្នកគ្នាមានចំណាប់អារម្មណ៍អ្នកគ្នាអាចទិញបានហើយសម្រាប់ផ្ទះខ្ញុំមិនមែនមានលក់តែដងនិងដុំក៏ដូចជាខ្សែទេអ្នកគ្នាចាយខ្ញុំក៏ដូចជាបងប្រុសខ្ញុំនិងបងថ្លៃស្រីខ្ញុំគាត់មានលក់ជាប្រភេទទូរស័ព្ទ case ក៏ដូចជា screen អីជាដើមអ្នកគ្នាអាចមកទិញបានដោយសារក៏មានដែរអ្នកគ្នាអញ្ចឹងខ្ញុំមានទូរស័ព្ទមាន case មាន screen មានដូចសាកមាននិយាយទៅសម្ភារៈទូរស័ព្ទគឺមានមួយ set អ្នកគ្នាគ្រាន់ថាអីវ៉ាន់ខ្លះ មានដូចជា Samsung អីមានតិចតួច iPhone មានរៀងច្រើនអញ្ចឹងអ្នកគ្នាអ្នកគ្នាអាចមកមើលបានដល់ផ្ទះខ្ញុំបានទីតាំងនៅក្នុងក្រុងប៉ោយប៉ែតអ្នកគ្នាផ្លូវចូលសាលារៀនអភិវឌ្ឍអញ្ចឹងបើសិនជាអ្នកគ្នាមានចំណាប់អារម្មណ៍ចង់មកមើលដងអ្នកគ្នាអាចមកមើលបានមើលដុំអ្នកគ្នាអាចមកមើលបានដុំយើងនៅសល់ជិត10គ្រាប់ដែរខ្សែយើងនៅជិត10គ្រាប់ដែរអ្នកគ្នាដោយសារអីវ៉ាន់អត់ទាន់ចូលមកទៀតទេហើយសម្រាប់អីវ៉ាន់ accessory ទូរស័ព្ទវិញអ្នកគ្នាអាចមកមើលបានមានច្រើនអ្នកគ្នា ដូចនៅក្នុងវីដេអូហ្នឹងអ្នកគ្នាឃើញហើយនៅក្នុងទូហ្នឹងសុទ្ធតែ accessory ទូរស័ព្ទទាំងអស់មាន case មាន screen មានដូចសាកមានទូរស័ព្ទនៅក្នុងទូនោះដែរអ្នកគ្នាអញ្ចឹងអ្នកគ្នាចង់បានចង់មកមើលអ្នកគ្នាអាចមកមើលបានហើយមួយរយៈនេះពីរថ្ងៃនេះអត់ទាន់បានចេញវីដេអូដោយសារខ្ញុំជាប់រវល់ធ្វើការអ្នកគ្នាអញ្ចឹងបើសិនជាអ្នកអ្នកអ្នកគ្នាមកមើលដងក៏អ្នកគ្នាអត់ទាន់ឃើញខ្ញុំដែរដោយសារតែថ្ងៃខ្លះខ្ញុំតនេថ្ងៃខ្លះខ្ញុំអត់តនេទេខ្ញុំជាប់រវល់ធ្វើការពេញម៉ោងរបស់ខ្ញុំអញ្ចឹងណាអញ្ចឹងហើយ អឺលក់សទូចនេះជាការងារក្រៅម៉ោងរបស់ខ្ញុំអាចនិយាយថាខ្ញុំអាចចង់រកចំណូលបន្ថែមអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមលក់វិញទៅអញ្ចឹងបើសិនអ្នកគ្នាចាប់អារម្មណ៍ជួយគាំទ្រអ្នកគ្នាកុំភ្លេចមកមើលដល់កន្លែងក៏បានកម្មង់តាម page ក៏ដូចជា Telegram ក៏បានអ្នកគ្នាហើយអរគុណអត់មានអីច្រើនទេមានតែប៉ុណ្្នឹងឯងសង្ឃឹមអ្នកគ្នាជួយគាំទ្រហើយមួយទៀតកុំភ្លេចជួយ like page ក៏ដូចជា follow page និង subscribe channel YouTube ខ្ញុំម្នាក់មួយផងហើយ TikTok ក៏ដូចគ្នាអ្នកគ្នាជួយ follow ម្នាក់មួយទៅកាឡូថ្ងៃណាខ្ញុំខ្លាចជាអ្នកលក់សទូចបានច្រើនអញ្ចឹងខ្ញុំមានអ្វីចែកជូនអ្នកគ្នា free free ជូនអ្នកគ្នាដែរអញ្ចឹងអរគុណជួបគ្នាវីដេអូក្រោយ bye bye.